ារូបបោះថ្មីបានមកដល់ដៃខ្ញុំទៀតហើយជាដងកាន់ថត3V របស់ GoPro បាទតែមិនទិញវាមកមិញដៃក្តៅបាទឥឡូវយើងទៅ unboxing របស់គ្នាណានឹងក្នុងវាមានអ្វីខ្លះអូខេ Let's go បាទតោះឥឡូវយើងបើកមើលទាំងអស់គ្នានេះជាប្រអប់វាថ្មីជ្រើងមិនទាន់បកស្កុតទេពេលយើងទិញមកដំបូងគឺមានស្កុតបិទឲ្យទៅនេះបាទអានអសោនេះនេះបាទក្បាច់នេះបាទអានេះគឺជាក្បាច់ដែលដង 3V នឹងអាចធ្វើបាន style របស់គេបាទថតបានច្រើន mode ដល់1 2 3 4 5 6 7 8 mode បាទនេះបាទរូបភាពវាមើល8 mode នេះឯងដែលយើងអាចប្រើប្រាស់បាននៅក្នុងដងតែមួយហ្នឹងបាទឥឡូវខ្ញុំ unboxing ហើយខ្ញុំបើកហើយដាក់ហើយហើយខ្ញុំអត់ចង់ប្រើរបស់ copy ខ្លាចវាឡុងខ្ចៅខ្លាចដល់វាយើងលោតពីលើយន្តហោះអីទៅវាជួកាមេរ៉ាបាត់អារបស់ copy ខ្ចៅវារៀងឡុងខ្ញុំអត់ចង់ប្រើបាទចេញមកហើយមានតែដងមួយហ្នឹងទេអត់មានអីច្រើនផងនេះប្រអប់ទៅទេឆាញ់ហ្មងនេះប្រអប់អស់ហើយមានតែដងនឹងមួយអូមានខ្ចៅដងនឹងមួយខ្ចៅមួយតែប៉ុណ្ណឹងបាទតម្លៃវា55ដុល្លារអូស្អាតជាងរបស់ copy ឆ្ងាយបាទខ្ចៅវាមមតែម្ដងហើយអាកន្លែងជាប់វានេះក៏ស្រួលកាន់ណាជាប់វាឡែស្រួលកាន់ហើយខ្ចៅវាមានពណ៌មិនពណ៌ខៀវបាទឥឡូវសាក់ដាក់មួយកាមេរ៉ាខ្ញុំមួយមើលពុកជីទេអាដងនេះយើងដោះបាន3ដងហ្នឹងបាន3ជាន់អានេះមួយជាន់2ជាន់3ជាន់បាទសាក់កាមេរ៉ា DSLR ខ្ញុំវាអត់ auto focus អញ្ចឹងខ្ញុំត្រូវថតមកកន្លែងអត់មានកាមេរ៉ាណា auto focus ផងព្រោះឯកាមេរ៉ាដែលខ្ញុំថតហ្នឹងគឺសម្រាប់ថតរូបទេថតស្លឹកទេតែខ្ញុំយកមកថតវីដេអូអានេះចូលហើយថតបានហើយនេះតែមគេ GoPro ហ្នឹងឯតម្លៃវា55ដុល្លារហើយអាហ្នឹងអាតម្លៃរបស់ copy គឺ15ដុល្លារខ្ញុំសុខចិត្តទិញអាល្អហ្នឹងបាទអាសាខ្ចៅវាមមវាខ្លាច់ជូហើយវាមាន logo brand របស់វាទៀតបាទលុយមែនតើហើយអានេះយើងអាចដោះដាក់អានេះមួយជាន់ក៏បានដែរខ្ញុំចូលចិត្តថតតែមួយជាន់ស្រួលខ្ញុំចូលចិត្តថតអាជាន់ទី1វាស្រួលបាទឡើងដាក់ជាន់ទី1មើលចូលចិត្តតែថតតែជាន់ទី1ទេនេះមកចូលហើយបាទនេះប៉ុណ្ណឹងម៉ែថតបានណាកាច់វាទៅណាបានណានេះទីទីនម៉ែអូយស្អាតមែនតែនម៉ែ GoPro ហើយតែម្ដង GoPro ទៀត logo brand មែនតែប៉ុណ្នេះខ្ជិលតែថតបាទឥឡូវវីដេអូ review ខ្ញុំមានតែប៉ុណ្្នឹងទេ unboxing ច្រឡំ review បាទជួបគ្នាវីដេអូក្រោយខ្ញុំ like subscribe channel អ្នកមួយផង